េលណាទៅដល់បាកកទៅសំទានតោះសុបមិនអីទេជើងប្រាប់ឲ្យប្រញាប់មកស្រុកថៃបើមិនចង់មកតតពោជាសប៉ាឯងទេក៏តាមចិត្តអូប៉ានេះបើមិនយល់ថាជាដើមកាត់ឲ្យប៉ាចោះចិត្តទេកូនបើចៅយូរហើយអញ្ចឹងឯងកូនអើដៃប៉ាប្រឡាក់អឺមែនហើយបើចឹងម្ដងទៀតអត់ទេខ្ញុំស្អប់ការរំចង់ណាបងក៏ដឹងដែរមិនចំពោះតែការរំចង់ទេអូនស្អប់ការគ្រប់យ៉ាងចាំចម្លែកដែរហ៎ប្រអនមិនមែនជាតួឯងទេដែលចូលចិត្តធ្វើស្រឡាញ់ការនេះស្រឡាញ់ការនោះដូចនាងនោះដែរនោះកុំស្មានថាអូនមិនដឹងណាថាហេតុអីបងដាំដើមការអត់តែនេះហើយបងមិនចម្លែកចិត្តទេហ៎ថាហេតុអីការរំចង់តែគេដាំនោះមិនដែរនៅសោះហ៎នេះក៏ចិត្តដែរបើនាងស្រឡាញ់ដើមនេះដោយប៉ានាងនោះយកទៅដាំនៅកន្លែងផ្សេងទៅទីនេះជាផ្ទះរបស់យើងយើងមិនឲ្យអ្នកណាមកដាំតាមអំពើចិត្តនោះទេយល់ទេយល់ហើយនៅណែជប់បានហើយជប់ទៅជប់ទៅជប់ហើយហើយនាងអ្នកនាងណែឈប់ភ្លាមណាអ្នកណាជួយញឹកមកទៅសុំឲ្យខ្ញុំបានលាគេជិះលើខ្ញុំក្រោយផងទៅលាគេហេតុអីមិនស្លាប់ជាមួយគ្នាទៅចាញ់ទៅយើងប្រាប់ឲ្យចាញ់ទៅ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 អូអ្នកស្រីកុំអីណាកុំអីចិត្តដល់ពេលលះអើយបើចង់បានប្តីយើងដល់ពេលចុងក្រោយនោះលែងយើងនឹងសម្លាប់គេឲ្យទៅជាមួយគ្នាទៅទៅអ្នកស្រីភីយើងបើច្រើនណាពេលយើងមកវិញកុំឲ្យឃើញមកនេះនេះទៀតណាធ្វើយ៉ាងម៉េចទៅឲ្យដឹងគេចាញ់ទៅហ៎អូអ្នកនេះយើងឈប់សិនហើយចាំមកស៊ីលីននេះនាងស្មានថាយើងមិនហ៊ានធ្វើអីនាងចឹងហ៎ខ្ញុំមកនេះគ្រាន់តែចង់ជួបម៉ាស៊ីលីនគេប្រកាសជាមហាបុណ្យសប៉ាគេមែនទេហេតុអីហើយគេណៃណាហេតុអីហេតុអីយើងត្រូវប្រាប់នាងដែរនោះនាងមានការអីហេតុអីចង់ជួបគេនោះលើកលែងតែគេជាកូនរបស់នាងដែលនាងបកកើតចោលឲ្យប្តីយើងចិញ្ចឹមមិនឆ្លោយអញ្ចឹងយើងទុកថានាងជាម៉ាក់របស់ម៉ាស៊ីលីនសំតង
មួយម៉ាសេលីនមែនទេអ្នកស្រីមកបនសាប៉ាមែនទេអើលោកប៉ាណែណាលោកប៉ាណែណាអត់ទេលោកប៉ាអ្នកដៀងមិនមែនលោកប៉ាទេមែនទេអ្នកមីងអ្នកដៀងមកចូលទៅពេលនេះមិនបានទេណែឡេកុំចូលទៅអីអ្នកដៀងមកកុំចូលទៅអីលោកប៉ាលោកប៉ាលេងគេទៅលេងឲ្យគេចូលទៅអ្នកម៉ាលោកប៉ានៅក្នុងនោះមែនទេហេតុអីមិនចាំខ្ញុំហេតុអីមិនអត់ខ្ញុំជួបមកប៉ាជាលើកចុងក្រោយខ្ញុំមិនតបមកឃើញមកប៉ាទេហេតុអីទៅម៉ាម៉ាម៉ាវាជាកំហុសរបស់ឯងម៉ាក់ប្រាប់ហើយថាឯងប្រញាប់មកជួយមិនបានទេចាំរត់ធៀបរបស់ប៉ាឯងស្អីនេះទៅចាំម៉ាខ្ញុំមកមិនជួបមកប៉ាខ្ញុំមកមិនតាន់ទេលោកជើមិនអីទេចៅមិនអីទេនេះប៉ាដឹងហើយថាចៅមកចៅធ្វើល្អបំផុតហើយណាចៅណាណាចៅព្រីលណែមីងស្មានទៅនៅទីនោះទៅហើយណាបើទួយណាមីងណាមីងនៅទីនេះទាំងមូលខ្ញុំអាចទៅណាបានទៅហ៎ណែក៏មកសំដីផ្អែមអីអូមីងឃើញណាពេលមកដល់ក៏អង្គុយមកមើលឬក៏ទៅជួបគូព្រេងមកបាត់ទៅហើយពេលនេះហ៎អើយបើទួយណាមីងមកមែននោះមកមែននោះគឺល្អហើយកូននៅយ៉ាងណាលោកប៉ាជួយប្រាប់កូនផងបានទេអូលោកជាអ្នកណាណែកុំណែណែអីមកខ្លាចអីពួកគេនោះលេងយើងទៅអើចង់បានអីក៏យកទៅណាចាំតែរបស់ថ្លៃថ្លៃចូលទៅយកទៅអូយបើជាខាត់ពេលមែនអើចាំតែរបស់ថ្លៃថ្លៃណាអ្នកម៉ានេះវាស្អីទៅតែសួរប៉ាឯងមើលទៅថាជពាក់បំណុលគេប្រមាណអូធ្វើជាមកបារម្ភពីទ្រព្យសម្បត្តិទេអ្នកម៉ាអ្នកម៉ា
ចង់បានអីក៏យកទៅយកទៅសិតតែរបស់ថ្លៃថ្លៃយកអស់ទៅឈប់ភ្លាមឈប់ចេញពីផ្ទះរបស់ខ្ញុំទៅបើមិនចេះយកបដងប៉ូលីសហើយចេញទៅនាងម៉ាត់នេះឯងកើតស្អីខ្ញុំក៏ទៅសួរម៉ាក់វិញទេស្អីចូលខ្លួនម៉ាក់នាងម៉ាត់មីកូនរវល់គុណនាងទេទៅខ្មោចចូលអ្នកម៉ាក់របស់គ្រប់យ៉ាងក្នុងផ្ទះនេះប៉ារត់ណាពីម៉ាក់ហើយនៅសក់សក់ឲ្យអ្នកណាក៏មិនដឹងមកយករបស់ប៉ាទៅតើឲ្យប៉ាប្រមាណដងទៀតថាប៉ាឯងជំពាក់បំណុលគេបំណុលបាយរបស់ម៉ាក់ទេនាងម៉ាត់តាំងពីខ្ញុំដឹងក្តីមកប៉ាមិនដែលសាងការពិបាកឲ្យអ្នកណាទេមិនមែនជាច្រកប៉ាទេឬម៉ាក់ចង់បកែកហើយយ៉ាងម៉េចបំណុលយើងឬបំណុលអ្នកណាក៏ត្រូវតែសងគេដែរឬឯងចង់ឲ្យគេសម្លាប់យើងបានបានចូលមកយកទៅឆាប់ឡើងអើយចូលមកយកមកខ្មោចលបាយចូលខ្លួនមកដល់ផ្លេចខុសត្រូវល្អអាក្រក់អត់ទៅហើយមកបានដល់ខ្លួនទេនាងម៉ាត់នាងឯងជេរយើងណែនេះឯងទៅណាទាំងព្រឹកនេះម៉ោង11ហើយណែយើងសួរឲ្យឯងឆ្លើយមិនមែនឲ្យបោកមកយើងវិញទេយកមកដៃទៀតល្អទេហ៎ម៉ាក់ខ្ញុំមានការណាមិនមែនទំនេរឲ្យម៉ាក់ផ្ទះទេអូនាងម៉ាត់ត្រឡប់មកនេះមីកូនចេះក្រៃនេះណាប្រាប់ឲ្យគេសេរីត្រង់នេះនេះយល់ដែរទេឆាប់ទៅប្រាប់គេទៅឲ្យសេរីចំកន្លែងនោះតែម្ដងណាណាអូខេនាងម៉ាត់ចាំមិនដែរមកតាំងពីពេលណាហេតុអីមិនប្រាប់បងហ៎មកពីម្សិលមិញមកពីមិនតាំងបោះជាសបាបងសោកស្ដាយផងណាស់ម៉ាត់គឺពីម្សិលមិញបងមានការទៅទៅមិនតាន់តែថ្ងៃបងបងនឹងទៅណាអរគុណហើយបងហើយនេះញ៉ាំអីមកហើយនៅនៅទេពេលបងនិយាយខ្ញុំក៏ហេតុហើយណាល្អហើយចាំចាំមកផ្លែតបងទៅប្រាប់ការងារគេសិនហើយចាំយើងទៅញ៉ាំបាយណាណាចាអ្នកយើងបាយគ្នាត្រង់នេះឬក៏ទៅជាមួយគ្នាហ៎បាយគ្នាក៏បានដែរខ្ញុំមានការនៅកន្លែងផ្សេងទៀតអូខេថ្ងៃក្រោយជួបគ្នាណាអាឡូជម្រាបសួរមានអ្វីឲ្យបំរើទេអូស្លាប់ហើយគឺខ្ញុំភ្លេចឲ្យឈឹងនេះកំពុងតែទៅខាងក្រៅល្មមអូអូចាចាចាមិនអីទេទំនេរទេអញ្ចឹងហ៎អឺអ្នកនាងជើញមកហាងចុះណាចាំខ្ញុំទៅឯហាងនេះជិតដល់ហើយមែនទេចាចាចាំបន្តិចទៀតជួបគ្នាស្លាប់ហើយអូនម៉ាត់បងសុបតោះណាគឺបងណាត់ជាមួយម៉ួយបងភ្លេចទៅរវល់តែសុបាយចិត្តតែឃើញម៉ាត់មកតាមសម្រួលចាខ្ញុំចាំនៅម្ដុំនេះក៏បានដែរអរគុណហើយចាំមកផ្លែតណាមកពេលនេះបងប៉ាវណាអូនចាអរគុណទៅហើយណាសុបជិញកូនហើយអឺនេះហឹមអឺចាំខ្ញុំនៅទីនេះហើយណាអូហេតុអីអឺគឺចង់ទៅទិញខាន់តិចតែខាន់ក្រៅក្តៅណាដានុនខ្ញុំថាចូលទៅចាំខាងក្នុងភាសាជាងហ្នឹងអឺចូលទៅខ្ញុំក៏មិនដឹងធ្វើអ្វីដែរអញ្ចឹងក៏បានដែរចាំខ្ញុំមកផ្លែតហ្នឹង
បងជប់សិនមិនចាំបាច់ប្រញាប់ទេណាតាមសម្រួលចុះចាបន្តិចទៀតមានម៉ោយគេមកយកខាអាយហើយណាយល់ដែរទេខ្ញុំមកដល់ហើយអ្នកនាងគេអូអ្នកនាងឌីជម្រាបសួរប៉ិតជាមកលឿនមែនតើបតែនិយាយទូរស័ព្ទសំសំតូនណាប៉ិតជាភ្លេចមែនចាំមកផ្លែចាំលោឈុតទៅណាចាបានអូអូខេតើយកឈុតរបស់អ្នកនាងឌីមកណាសំចាំមកផ្លែសំធានីថាស្អាតពេញចិត្តជាមិនខាននោះទេចាគឺ 100% សួស្ដីសុំទោសណានេះអើទាំងជិតនេះហ៎ចាអត់ទេអរគុណហើយអើខ្ញុំមិនចាំមើលពីហ៎គឺនេះអេនេះនេះនេះជប់សិននេះនេះជប់សិនជប់សិនអាប់ម៉ាមកភ័យបានខ្ញុំមិនចូលចិត្តឲ្យអ្នកណាមកអួតមានដាក់ទេអើយបើធួរនាងត្រឹមតែ180បាទទេសម្រាប់លោកអាចត្រឹមតែ180បានតែសម្រាប់អ្នករកប្រឹកស៊ីល្ងាអូខេនេះបិចិត្តទេសម្រាប់អ្នករកប្រឹកស៊ីល្ងាពេលមានន័យជាងហ្នឹងនេះជប់សិនមើលនាងនេះខ្ញុំសូមទោសណាសូមទោសជាលើកទី3ហើយណាលន់បងកែជួបគ្នានៅហាងចាស់ណាចាស់ខ្ញុំទៅមុនហើយចាស់អ្នកណាគេហ្នឹងអូគឺមិត្តភក្តិមិត្តភក្តិហាត់អីក៏ខ្ញុំមិនដែរស្គាល់គេនោះណែជួយអ வை ទេទៅផ្ទះទៅពូកែអគីដេញថ្លៃទៅណាចំណៃប៉ាឆងខ្ញុំពិចារណាមើលសិនចាបានលើអះខ្ញុំមិនតាន់ឃើញសម្បត្តិពីស៊ីនីទេអូគឺមិនតាន់ចេញសម្បត្តិទេចាំយកលិខិតឆ្លងដែនពីលោកសិនឬលោកប្រាប់ថាចាំវីសាឲ្យបានសិនអះមែនណាខ្ញុំភ្លេចទៅអសុំទោសណាអរគុណណាបាទឡូ
ណាជួយមើលខ្ញុំនៅលើយន្តហោះអេនេះនេះអោះឌីភ្នាក់អីម្លេះហ្នឹងខ្ញុំមកចោះទីនេះយូរហើយអើចុះហើយគំហាខ្ញុំខ្ញុំនឹងលេខាហើយយ៉ាងណាក៏នន់មិនលឺនន់មិនចាប់អារម្មណ៍សោះអើខ្ញុំប្រហែលជាមិនលឺណែមិនលឺឬកំពុងនឹកដល់អ្នកណាគេទេណែអើហើយនេះនាងមានការអីនឹងរំនេះអត់ទេខ្ញុំមានបំណងមករននន់ណាហើយប៉ាម៉ារបស់ខ្ញុំក៏ឆ្លោះគ្នាទៀតហើយលឺនេះដល់ឆ្លោះគ្នាផងហេតាមបតីមកដល់ថ្នាក់នឹងទេខ្ញុំអាចនិយាយខុសទៅមិនមែនឆ្លោះគ្នាលោឡាទេគឺត្រឹមតែអាចទូឡើងបានគ្រប់ពេលវេលាហ្នឹងបែបនេះខ្ញុំពិតជាធុញទ្រាន់ហ្នឹងនេះខ្ញុំថានាងសង្ស័យពេកហើយណានេះនុនថាខ្ញុំគិតច្រើនអញ្ចឹងចាំខ្ញុំទៅផ្ទះហើយអើយនេះឈប់សិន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 ខ្ញុំមិនមែនមានន័យបែបនោះទេគឺខ្ញុំនិយាយលេងទេណាទុកថាខ្ញុំសុំទោសណាខ្ញុំធ្វើលេងទេណែអ្នកណាហ៊ានខាងលោកប្រធានដែលមកនិយាយលេងជាមួយក្មេងដូចខ្ញុំនោះអញ្ចឹងខ្ញុំធ្វើការសិនណាពេលរួចហើយចាំយើងទៅញ៉ាំបាយមើលទៅថ្ងៃនេះខ្ញុំត្រូវអស់លោកទៅហើយព្រោះខ្ញុំមានណាត់ជាមួយនឹងគីបហើយគីបនឹងគីបនោះហ៎ប៉ិនមែនហើយគីបសងសាចាស់ថែមនោះអីអើក្រែងគេនៅអាមេរិកមែនទេគេទៅតែត្រឡប់មកទេអើមកហើយថាម៉េចហ្នឹងឯងប្រាប់ព្រឿយឯងថាខ្ញុំត្រឡប់មកវិញនោះចាំម៉េចឯងអើចាំម៉េចឯងអាព្រឿនឹងកក់ហើយកក់ហើយនៅដល់ខ្លួនតន់អូយឯងនេះល្ងងបែបនេះហើយបានជាអាព្រឿមិនសែបកប់ជាមួយនោះណែគីមខ្ញុំមកចូលចិត្តទេដែលឯងនិយាយស្ដីបែបនេះណាអឺឌីខ្ញុំសុំទោសដែលខ្ញុំនិយាយព្រោះតែខ្ញុំមានបំណងល្អទេបារម្ភពីខ្លួនឯងសិនទៅខ្ញុំមិនយល់ស្របទេដែលឯងទៅតាមរករឿងលោកកោដែលពាក់ព័ន្ធនឹងអ្នកបង្ហាញម៉ូតនាងម៉ាសេលីនណែគីមឯងនៅលោកកោបានចែកផ្លូវគ្នាហើយណាអញ្ចឹងហើយគេមានអ្នកថ្មីជារឿងរបស់គេទេឯងនិយាយខ្លួនឯងតើមិនអញ្ចឹងអីសង្សារចង់រកពេលណាក៏បានដែរអ្នកណាប្រាប់ថាកោជាសង្សាររបស់ខ្ញុំខ្ញុំស្គាល់កោច្រើនឆ្នាំមកហើយដូចកោណាគេមិនហៅថាសង្សារទេតែគេហៅថាស្វាមីព្រៀវក្មួយកោថេបអើយពូមានផ្លែទឹកមែនទេបានជិះដឹងថាខ្ញុំនៅទីនេះនិយាយតែប្រាឡើងឡានមកអូយប៉ាជាមិនបានទេពូខ្ញុំមានត្រាក់មិនទាន់ណាចាំហើយត្រាក់ប្រញាប់ទៅរកពូភ្លាមអេតើឡានឯងនិងឡានពូនេះខុសគ្នាតណាទៅហ៎អឺពិតមែនហើយអើយអត់ខ្ញុំទុកចិត្តយ៉ាងម៉េចបានទៅថាពូមិនប្រាប់លោកយាយថាខ្ញុំត្រឡប់មកវិញបើឯងមិនប្រញាប់ឡើងឡានពូទេប្រាប់លោកយាយឥឡូវនេះហើយណាអូយអូខេអូខេទៅក៏បានដែរពុតធួយពូលេងបខំអកុនចានាងម៉ាសាលីននឹងអ្នកបង្ហាញម៉ូតវាមិនធម្មតាទេពេលនៅក្នុងមុខកោកណាធ្វើជាមិនចាប់អារម្មណ៍ពីអ្នកណាគេទេល្អហើយណាគេទីបំផុតបានឆក់យកពីខ្ញុំហ្នឹងហីល្អនោះបង្កក់សំបីពីខ្ញុំព្រោះតែវានឹងហើយ
ណែគីមអញដែរកាត់ខ្លះទេលោកកောက်សំបីពីឯងព្រោះតែហេតុផលផ្សេងក៏ថាបានដែរណាມັນក៏ទេហើយខ្ញុំក៏មិនត្រូវការឲ្យឯងមកនិយាយបែបហ្នឹងដែរយល់ហើយនៅខ្ញុំនៅជាមួយកောက်សក់សក់ពេលខ្លះក៏មានឆ្លោះគ្នាដែរតែម្ដងថ្នាក់ចៃផ្លូវគ្នាទេតែពេលវាចូលមកកောက်សំបីពីខ្ញុំភ្លាមទោះជាអ្នកណាគេក៏គិតថាកောက်បាយពីខ្ញុំហើយក៏ដែរព្រោះតែខ្ញុំនៅតែស្រឡាញ់គេនាងម៉ាសាលីនប្រហែលជាវាគិតថាវាហោះមកសើចសក់ជាមួយកောက်នៅប្រទេសថៃហើយអាចគេពីខ្ញុំផុតហើយណាមិនងាយដល់ថ្នាក់ហ្នឹងទេអាចត្រូវជួយខ្ញុំផងណាអូយខ្ញុំនេះហើយខ្ញុំមិនលេងចោលទេគេម៉ាសាលីនខ្ញុំមិនដឹងថាមុខមាត់គេយ៉ាងម៉េចទេខ្ញុំមិនចង់រវល់ជាមួយទេណាហើយពេលនេះតាកូនខោចាត់ប៉ុណ្ណាតើមកចង់ឈឺចំនួនកូនណាម៉ាសាលីនបានលោកមិនឲ្យខ្ញុំសក់កូនលោកខ្លះផងលោកសិនអើលោកប៉ាលោកប៉ាចិត្តដូចខ្ញុំដែរមករកម៉ាក់មែនទេអឺគឺតែព្រឹកមិញខ្ញុំបានលួចមើលហើយមិនបាច់លាក់បាំងនឹងខ្ញុំទេព្រោះម៉ាក់ខាងលោកប៉ាមែនទេកាលពីព្រឹកមិញនេះអឺហើយចុះអ្នកម៉ាក់បាននិយាយឲ្យខ្លះជាមួយឌីតចានិយាយអ្នកម៉ាក់ប្រាប់ថារងចាំឲ្យលោកប៉ាទៅលួងឥឡូវនេះហើយតើតើលោកប៉ាអ្នកម៉ាក់កើតអីឌីតកូនជិះទៅខាងកើតសិនចាណាចាប់បាននិយាយជាមួយម៉ាក់បន្តិចតើចាំទៅតើឯងនៅរងចាំដល់ណាទៀតអ្ហាអឺគឺលោកត្រាតាខ្ញុំនិយាយជាមួយម៉ាត់សិនអឯងនិយាយធ្វើដូចជាយើងនេះស្គាល់នាងម៉ាសាលីនរបស់ឯងហ្នឹងចឹងបន្តិចទៀតគង់តែស្គាល់ទេព្រោះម្នាក់នេះណាខ្ញុំស្រឡាញ់ស្មោះអស់ពីបេះដូងណាពូអឺអញ្ចឹងហ៎អឺពេលដែលខ្ញុំសាបគប់ជាមួយខ្ញុំក៏និយាយបែបនេះដែរតែលើកនេះមិនដូចមុនទេពូហ៎តែនឹងទេថាពេលនេះនាងគីបនេះគេក៏នៅក្នុងប្រទេសថៃដែរណាអឺយើងហៅឯងមកនិយាយពីរឿងនេះហើយមកយ៉ាងទៀតនៅនាងគីបនេះប្រហែលជានឹងទៀតថាឯងមកធ្វើអ្វីនៅប្រទេសថៃយល់ល្អឯងប្រញាប់ធ្វើទរៈរួចរាល់ហើយត្រឡប់ទៅអាមេរិកវិញទៅល្អជាងណាកុំបង្ករឿងទីនេះអីណាហើយបើដឹងដល់អាកុងអាម៉ានោះអើយយើងនេះមិនចង់ជិះក្បាលទេយ៉ាងម៉េចអ្ហានិយាយលេងចេះហើយហ៎ហ៎ណែសម្រាប់ថាឲ្យយើងជូនឯងទៅកន្លែងណានេះអូនយំព្រោះតែនេះសិតនោះតែមែនទេមែនហើយតើខ្ញុំខុសដែរអូនចង់បងក្រុមចិត្តស្លាប់តែមែនទេទើបអូនពេញចិត្តអាបួតើមានប្រីអាណាដែលត្រង់ឃើញប្រពន្ធខ្លួនឯងយំនឹកប្តីចាស់បាននោះហ៎វាមិនខុសពីខ្ញុំរស់នៅជាមួយប្តីដែលប្រកែកសង្ស័យហើយមិនដកចិត្តគ្នានោះហើយតើអ្វីដែលអូនធ្វើនេះវាគួរឲ្យបងទុកចិត្តណាស់តែមែនទេហើយរូបថតក្មេងនេះទៀតប្រមាណលើកហើយដែលអូនយំអោបរូបថតនេះឬមួយគេជាកូនអូននឹងនេះថាសិតនោះបងឈប់និយាយទៅថោកទាបបំផុតបងនឹងខូចចិត្តនៅអ្វីដែលបងបាននិយាយមែនហើយបងនឹងខូចចិត្តជាងនេះដែលបណ្ដោយឲ្យអូនងប់ងល់នឹងរូបថតទាំងនេះយកមកឲ្យបងភ្លាមមកណែបងគ្មានសិទ្ធិធ្វើបែបហ្នឹងទេណាជារឿងផ្ទាល់ខ្លួនរបស់ខ្ញុំនេះជាទាំងរបស់ខ្ញុំណាបូអ
ីទេប្រយ័ត្នដែលខ្ញុំរស់នៅទីនេះខ្ញុំគិតជានិច្ចថាខ្ញុំជាអ្នកដតីទៅខ្ញុំនៅទីនេះមិនបានជួហើយលើកនេះខ្ញុំនឹងទៅឲ្យយូរបំផុតព្រោះផ្ទះគឺជាផ្ទះរបស់លោកណែបូបូបងក៏ទៅអីណាបងសុំទោសបងសុំទោសណាបងបានតាំងចិត្តនិយាយទេបងសុំទោសណាបូណាសប្បាយចិត្តចុះខ្ញុំអភ័យទោសឲ្យលោកស្រាប់ហើយព្រោះកំហុសរបស់លោកលើកនេះតូចតាចបំផុតបើប្រៀបធៀបនឹងកំហុសថ្ងៃហ្នឹងបើទោះបីជាខ្ញុំស្លាប់ក៏ខ្ញុំគ្មានថ្ងៃអភ័យទោសឲ្យលោកដែរបានឲ្យលោកស្រីនេះឯកសារបើអផាសិតរបស់ម៉ាត់ប្រហែលជានៅក្នុងហេតុការផ្សេងផ្សេងនេះជាលុយសំទុករបស់ប៉ាចៅដែលលាក់ផុតពីកសែភ្នែកម៉ាក់ដាបានព្រោះប៉ាបានយកមកផ្ញើនឹងយាយមុនពេលគេជឿធ្ងន់ណាទទួលយកទៅចៅប៉ាតាំងចិត្តទុកឲ្យចៅរៀនបន្តណាចៅណាណែហើយចៅមិនបាច់បារម្ភទេថាចាយមិនគ្រប់រោដល់ចៅរៀនចប់ព្រោះយាយនៅមានលុយខ្លះដែរចាំយាយជួយឧបត្ថម្ភឲ្យចៅរៀនត្រឡប់ទៅរៀនឲ្យចប់ទៅណាចៅណាអរគុណហើយលោកយាយតែខ្ញុំមិនត្រឡប់ទៅវិញទេមិនពាក់ព័ន្ធថាខ្ញុំមានលុយឬក៏អត់លុយនោះទេណាចៅមានន័យថាម៉េចខ្ញុំនៅដើម្បីដណ្ដើមយកផ្ទះពីម្ចាស់បំណុលរបស់ម៉ែបាត់ខាងមុខបាត់ខាងមុខនឹងហើយអើលោកពូនេះលេខផ្ទះរបស់ម៉ាត់លោកពូជួយមើលខ្ញុំតិចមើលផ្ទះលេខអេអូយ៉ាងម៉េចណាលោកពូយើងគិតថាយើងឃើញមនុស្សដែលយើងធ្លាប់ស្គាល់ណាអូយមនុស្សធ្លាប់ស្គាល់អីអើមិនមែនទេមនុស្សស្គាល់ពូហ្នឹងឯងដើរតាមចាំតនោះពូច្រឡំមនុស្សហើយមកសួស្តីអេណែពូព្រីមកចូលទៅជាមួយខ្ញុំទេអ្ហ៎ផ្ទះនេះតាមែនទេអឺមកសួស្តីខ្ញុំជាមិត្តភក្តិរបស់ម៉ាសេលីនណាតើគេនៅទីនាងប៉ែងនាងប៉ែងអឺអ្នកនាងម៉ាត់អត់នៅទេឲ្យប្រាប់ទេថាអ្នកណាមករនាងប៉ែងយើងហៅ100ដងហើយមិនតមកទៀតអីអាចារ្យតែឲ្យទៅសិនឲ្យលោកតាំងពីថ្ងៃនេះតទៅឯងនឹងយើងត្រូវតែចេញពីទីនេះព្រោះយើងបានប្រគល់ផ្ទះនេះឲ្យម្ចាស់បំណុលហើយបើឯងចង់នៅប្រទេសថៃចាំយើងនិយាយជាមួយម៉ាក់ឲ្យឯងនឹងបានទៅនៅផ្ទះចម្ការតែបើឯងចង់ត្រឡប់ទៅអាមេរិកវិញគ្មានអ្នកណាគេហាមឯងទេទៅរកគ្នាណាទៀតគេបានជិះពីផ្ទះនឹងហើយណាម៉ាសេលីនគួរឲ្យបារម្ភជាងខ្ញុំគិតទៅទៀតណាលោកពូលោកពូអ្ហ៎អ្វីដែលយើងបានលើជាសម្លេងនៅណាគេទៅអាលោកពូអើយ
ធ្វើមកយើងដឹងទៅហើយចុះនាងម៉ារបស់នេះគេធ្លាប់និយាយទេថាគេនៅផ្ទះជាមួយអ្នកណាសមាជិកក្នុងគ្រួសាររបស់គេមានអ្នកណាខ្លះសំបីតែប៉ារបស់គេស្លាប់នោះមិនដែលនិយាយផងបើមិនចាច់ដល់ខ្ញុំបានស្គាល់មុតភ្លាក់ដែលរកទិញសម្បត្តិយន្តហោះឲ្យគេត្រឡប់មកបាងកកនោះលើជិះចុះណាពេលខ្ញុំបានជួបគេហើយចាំខ្ញុំទេរកពូណាឥឡូវជួបសិនអ្នកដែលឯងត្រូវទេរកមិនមែនយើងទេគឺលោកយាយបើឯងមិនទេរកលោកយាយទេដឹងទេថាមានរឿងអ្វីកើតឡើងមិនអីទេពូខ្ញុំចូលចិត្តរឿងភ្ញាក់ផៅណាអឺយើងចាំទៅមើលទេថាឲ្យខ្ញុំមែនទេពិតមែនហើយឬមួយក៏គេមិនចូលចិត្តទេចូលចិត្តអ្វីដែលស៊ីថាឲ្យខ្ញុំខ្ញុំចូលចិត្តទាំងអស់ខ្ញុំអរគុណហើយណាបាទបើអញ្ចឹងខ្ញុំលាសិនហើយណាណាត់មិត្តភ័ក្ដិជួបនៅឯស្ទូឌីយោអឺទេស្ទូឌីយោរបស់យើងជិះខ្លះជារូបរាងហើយយើងនឹងបើកលក់រឿងដែលមានគ្រប់យ៉ាងមានទាំងបន្ទប់កាត់តហើយនឹងទំនើបបំផុតនៅអាស៊ីគេចង់ទៅមើលបន្តិចទេមិនបាច់ទេបើខ្ញុំទៅរំខានដល់ការងាររបស់សីថាប្រការដែលសំខាន់នោះណាខ្ញុំទៅពេលណាខ្ញុំមិនដែលស្គាល់អ្នកណាផងនឹងមិនមែនហើយខ្ញុំភ្លេចប្រាប់ដំណឹងល្អដល់គេណារេឈ្មោះអ្នកជួបបន្ទប់យើងមានរហូតដល់ឆ្នាំក្រោយនោះយ៉ាងម៉េចដែរអូយមិនមែនទេខ្ញុំសប្បាយចិត្តណាផ្នែកទីផ្សាររបស់សីថានេះពូកែមែនប្រការដែលសំខាន់យើងត្រូវតែបង្ខំឲ្យគេផ្ញើឧបករណ៍មកលឿនមុនពេលកំណត់ហើយណាអើធ្វើបែបនេះល្អទេសិថាឲ្យផ្នែកបញ្ជីតេរកខ្ញុំរឿងពាក់ព័ន្ធនឹងតួលេខអឺចាំខ្ញុំជាអ្នកចាត់ការឲ្យគេគឺជាម្ចាស់ភិហុនដែលឆ្លាតបំផុតខ្ញុំស្រឡាញ់គេខ្លាំងណាស់ខ្ញុំក៏ស្រឡាញ់លោកដែរអឹមអាហានេះក៏ជំរាបសួរចា៎ណែមកតាំងពីពេលណាមកដល់មិនទេប្រាប់ខ្ញុំសោះណោះអឺអំបាញ់មិញផ្លង់ថតតែមិនទេចេះឈួរទេអីក៏ណែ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 អមកសិថាមកស្គាល់មិត្តភក្តិរបស់ខ្ញុំនេះកោទេបហើយនេះស៊ីថាណែហ៎ឆ្លាប់ស្គាល់ហើយអេបងប្រុសរបស់នាងតាណាអោះបងគីបងកោសិថាស្គាល់មិត្តភក្តិបងត្រីខ្ញុំមកហើយទៅខ្ញុំទៅចាំនៅខាងក្រៅមុនណាមានធ្រាក់បន្តិចណាបាទនេះចៃហើយនាយសិថាណាកោបើឯងនៅតែសួរខ្ញុំទៀតខ្ញុំនឹងគិតថាខ្ញុំនេះស្អាតហើយឯងបានលួចស្រឡាញ់ខ្ញុំបាទមកសួរធ្វើម៉េចដឹងទៅថាចែកំពុងតែត្រូវមនុស្សប្រុសបោកប្រាស់ហើយហេតុអីក៏ឯងនិយាយបែបហ្នឹងខ្ញុំនិយាយត្រង់ៗអញ្ចឹងហើយចែនេះស្ថានហ្នឹងណាមិនមែនជាមនុស្សដែលចែគួរស្មោះស្ម័គ្រជាមួយនោះទេបើត្រឹមតែលេងសើចនោះគឺអូខេហ៎អាហើយចានេះមករបស់ឯងហ្នឹងយ៉ាងម៉េចហើយល្បីហើយនៅហ៎ដាក់ខ្ញុំមករកចែនេះក៏ព្រោះតែរឿងហ្នឹងហើយចែអ្នកខ្ញុំនេះតានីរឿងអីទៅអរគុណណាស់ដែលមក
អើយណែធ្វើស្អីគេលែងណែធ្វើឈួតទៅកានអង្គុយទៅអូយឈួតមែនបិអង្គុយទៅណែយើងបានធ្វើបាបអីណាយើងសប្បាយចិត្តណាណែយើងមិនស៊ីសងសាអីទេអ្ហានិយាយមកមានរឿងអីខ្ញុំមានពេលមិនច្រើនទេណាស្ទូឌីយោរបស់ខ្ញុំចិត្តរុយយល់ហើយឡោះហើយកុំឲ្យប៉ាឯងទេមករឧដាក់ខ្ញុំថាឲ្យយកលុយទៅបំផ្លាញចោលណាប៉ុន្តែខ្ញុំមិនអត់ទាន់បានទេព្រោះខ្ញុំរងចាំម៉ាក់ឯងបញ្ជូនឧបករណ៍មកពីហុងកុងណាបាននិយាយរឿងហ្នឹងណាជុំនិយាយទៅម៉ាក់របស់ខ្ញុំហាមមិនឲ្យខ្ញុំទាក់ទងជាមួយឯងទេណែស្ដាប់ណាខ្ញុំព្រមទទួលស្គាល់ថាខ្ញុំព្រមមានបញ្ហាជាមួយក្រុមហ៊ុនរបស់ឯងតែពេលនេះខ្ញុំមានលុយហើយប្រាប់ម៉ាក់របស់ឯងថាខ្ញុំនឹងសងទឹកចាស់ទឹកថ្មីទាំងការទៀតផងណាព្រោះបើខែក្រោយខ្ញុំមិនអាចបើកបានទេនោះប៉ារបស់ខ្ញុំខឹងខ្ញុំស្លាប់ហើយណាបើខ្ញុំជាប៉ារបស់ឯងនោះខ្ញុំសម្លាប់ឯងយូរហើយសំលុយមករកស៊ីតែការពិតទៅលេងលបែងអស់ចោលសិតណាណែតាំងពីឯងនិយាយភាសាថៃច្បាស់និយាយមិនជប់សោះយ៉ាងម៉េចជួយឬក៏មិនជួយហ៎ខ្ញុំប្រាប់ហើយថាម៉ាក់របស់ខ្ញុំនេះហាមមិនឲ្យរវល់ជាមួយឯងរឿងលុយកាក់នឹងទេណាបើនិយាយតាមត្រង់ណាគាត់ហាមឲ្យជប់សាច់គប់ជាមួយឯងទៀតផងនេះប្រហែលជាម៉ាក់របស់ឯងភ្លេចហើយមែនទេថាគ្រូសាររបស់យើងស្បជួយគ្រូសាររបស់ឯងយ៉ាងម៉េចអាយនិយាយបែបនោះទៀតហើយឯងខ្ញុំមិនខ្វល់ទេថាម៉ាក់របស់ខ្ញុំឬក៏អ្នកដតីជាពាក់គុណរបស់ឯងយ៉ាងម៉េចនោះអើបានចាំខ្ញុំឲ្យកូនចៅរបស់ខ្ញុំចាត់ការឲ្យឯងដែលព្រមជួយនេះព្រោះចង់ឲ្យជាលើកចុងក្រោយហើយណាអឺបាទទៀតអើយអាឈួតនេះណែតាមសុបាយណាខ្ញុំប៉ាវកាហ្វេឲ្យឯងមួយកែវចុះអូយអូសាប់តាសាប់តាណែសាប់តាណែណែខ្វះទេសាប់តាខ្ញុំសុំទោសជំនួសមិត្តភក្តិខ្ញុំផងណាឯងឈួតទេទៅសុំទោសវាធ្វើស្អីលោកចៅទៅហាញណែខ្ញុំមិនបានតាមចិត្តទេហើយខ្ញុំបានសុំតោសលោកហាញតែលោកចៅយ៉ាងម៉េចទៀតយ៉ាងម៉េចយើងនិយាយយ៉ាងម៉េចជាសិទ្ធិរបស់យើងទេមានបញ្ហាមិនទេឃើញទេអារបស់យើងប្រឡាក់អស់ហើយណាបើចាលោកចៅខ្ញុំធ្វើយ៉ាងម៉េចប្រាប់មកអើយណែគឺអាគឺបាយទេណែស៊ីថាចិត្តចិត្តបានហើយចិត្តបានហើយមនុស្សប្រុសអីឆ្លោះជាមួយស្រីមនុស្សប្រុសស្អីដល់គ្នាស្អិតបែបហ្នឹងណោខ្ញុំសម្រេចចិត្តតាំងពីថ្ងៃដែលដឹងថាផ្ទះកំពុងត្រូវគេរាប់អស់ម្ល៉េះលោកគេខ្ញុំនឹងធ្វើគ្រប់យ៉ាងដើម្បីយកផ្ទះប៉ាត្រឡប់មកវិញបានអាចមានសមត្ថភាពអីតើខ្ញុំគឺគីមគីមលីអោះមើលខ្ញុំស៊ីថាគេមិនមកជាមួយទេតែណាជប់សិនខ្ញុំមកល្អទេណាមិនបាច់សុបែទេខ្ញុំខ្មាស់គេគឺនេះខ្ញុំធ្វើការនៅក្រុមហ៊ុននេះណាយកទៅក្រុមហ៊ុនល្អមានកេរ្តិ៍ឈ្មោះអាចទុកចិត្តបានណាមិនខុសទេ